សង្ឃឹមខ្លាំងសង្ឃឹមខ្លាំងពេលមិនបានដូចចិត្តទុកក៏ខ្លាំងដែរសង្ឃឹមចុះតែក៏ត្រូវទម្លាប់ប្រាប់ខ្លួនឯងថាបើបានក៏ទទួលបើមិនបានក៏ត្រូវតែហ៊ានប្រឈមហើយប្រឹងប្រែងបន្តទៀតអ្វីអ្វីមិនចេះតែបានសម្រេចដោយប្រាថ្នារហូតទេហើយរឿងរ៉ាវសុទ្ធតែមានហេតុរបស់វាបើហេតុគ្រប់គ្រាន់ទើបអាចកើតចេញជាផលបានបើអ្នកដាំស្រូវស្រាលយ៉ាងហោចក៏ត្រូវរង់ចាំ3ខែដែរបើអ្នកដាំស្វាយត្រូវការរហូតដល់3ឆ្នាំសូមកុំតក់ក្រហល់កុំបង្ខំខ្លាំងពេកអីធ្វើតាមលំដាប់លំដោយតែមិនមែនមានន័យថាបណ្ដោយវាតាមយថាកម្មឡើយអ្នកនៅតែតស៊ូព្យាយាមអត់ធន់ផ្ចិតផ្ចង់ក្នុងកិច្ចការងាររបស់អ្នកបើបានសមតាមប្រាថ្នាចាត់ទុកថាជាបុណ្យរបស់អ្នកបើប្រឹងអស់ពីសមត្ថភាពហើយនៅតែមិនបានមានន័យថាការប្រឹងប្រែងមិនទាន់ដល់កម្រិតឬបុណ្យរបស់អ្នកមិនទាន់គ្រប់គ្រាន់នៅឡើយសូមកុំឆេវឆាវកុំមួម៉ៅពេកអីកុំទម្លាប់បន្ទោសគេបន្ទោសឯងរៀនទទួលយកការពិតព្យាយាមរកហេតុផលរកចំណុចខ្វះខាតរួចកែតម្រូវប្រឹងធ្វើឲ្យបានល្អជាងមុនអ្វីដែលខុសទៅហើយចាត់ទុកជាមេរៀនតែកុំបណ្ដោយឲ្យវាคลายជាភ្លើងដុតអ្នកយូរពេកសង្ឃឹមថាកិច្ចការអ្នកនឹងបានសម្រេចសង្ឃឹមថាការងារនឹងរលូនទៅមុខតែអ្នកក៏ត្រូវសង្ឃឹមផងដែរថាវាអាចមានរឿងមិនល្អកើតឡើងជាយថាហេតុអ្នកគ្មានសមត្ថភាពហាមឃាត់វាបានទាំងស្រុងទេបើមិនបានដូចសង្ឃឹមសូមកុំបាក់ទឹកចិត្តសូមកុំអាលបោះបង់ចោលដរាបណានៅមានជីវិតអ្នកអាចសាកល្បងសាជាថ្មី